បើមិនជាប់ឆ្នោតលើកនេះលោក Donald Trump នឹងមិនឈរឈ្មោះជាលើកទី4ឡើយអតីតប្រធានាធិបតីអាមេរិកលោក Donald Trump នឹងជាបេក្ខភាពប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋកាលពីម្សិលមិញបាននិយាយនៅក្នុងបទសម្ភាសន៍មួយថាប្រសិនបើលោកចាញ់នៅក្នុងការបោះឆ្នោតដែលនឹងចូលមកដល់នៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះលោកនឹងមិនឈរឈ្មោះបោះឆ្នោតប្រកួតប្រជែងតំណែងប្រធានាធិបតីអាមេរិកជាលើកទី4ជាប់ៗគ្នានោះទេនេះបើយោងតាមការផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2024នៅក្នុងបទសម្ភាសជាមួយ Sinclair Media Group កាលពីថ្ងៃទី22ខែកញ្ញាលោក Trump ត្រូវបានគេសួរថាបើសម្លឹងមើលទៅមុខទៀតតើលោកនឹងឈរឈ្មោះប្រកួតប្រជែងសារជាថ្មីរយៈពេល4ឆ្នាំក្រោយទៀតដែរឬទេប្រសិនបើលោកចាញ់នៅក្នុងការបោះឆ្នោតនៅខែវិច្ឆិកាខាងមុខនេះលោក Trump បាននិយាយថាពិតណាស់ខ្ញុំនឹងមិនឈរឈ្មោះបោះឆ្នោតទៀតនោះទេប៉ុន្តែខ្ញុំសង្ឃឹមថាយើងនឹងទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតនាពេលខាងមុខលោក Trump បានប្រឈមមុខនឹងការប្រកួតប្រជែងដ៏តឹងតែងប្រឆាំងនឹងគណៈបកប្រជាធិបតេយ្យអាមេរិកដែលមានអនុប្រធានាធិបតីលោកស្រី Kamala Harris ជាបេក្ខភាពបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានបោះបង់ចោលការប្រកួតប្រជែងកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024កន្លងទៅជាការកត់សម្គាល់នេះគឺជាលើកទី2ហើយក្នុងរយៈពេល4ថ្ងៃដែលលោក Trump បាននិយាយពីឱកាសនៃការចាញ់ការបោះឆ្នោតដោយកាលពីថ្ងៃប្រហោះសប្តាហ៍មុនក្នុងអំឡុងពេលព្រឹត្តិការណ៍មួយដែលបានធ្វើឡើងដោយក្រុមប្រឹក្សាអ៊ីស្រាអែលអាមេរិកលោកក៏បានលើកឡើងពីការចាញ់ការបោះឆ្នោតព្រមទាំងបាននិយាយថាប្រសិនបើមានការចាញ់ការឡើងនោះគឺជាកំហុសរបស់អ្នកបោះឆ្នោតឈ្វេងយ៉ាងណានៅក្នុងរយៈពេលនៃការឈរឈ្មោះបោះឆ្នោតម្ដងទៀតរបស់លោក Trump នេះលោកបានប្រឈមនឹងការវាយឆ្មក់បាញ់ប្រហាររហូតដល់2ដងដែលកាលពីលើកទី1លោកបានទទួលរងរបួសស្រាលនៅត្រង់ត្រចៀកខាងស្ដាំដោយសារតែខ្មាំងកំភ្លើងបានបាញ់ឆាបចំពីលើដំបូលអគារដែលនៅក្បែរទីតាំងជួបជុំក្នុងយុទ្ធនាការឃោសនាស្វែងរកសម្លេងគាំទ្រការបោះឆ្នោតរបស់លោកនៅក្នុងរដ្ឋ Pennsylvania ចំណែកឯលើកទី2លោក Trump ត្រូវបានខ្មាំងកំភ្លើងឆ្មក់បាញ់ប្រហារម្ដងទៀតនៅឯក្លឹបវាយកូនហ្គោលរបស់លោកក្នុងទីក្រុង West Palm Beach នៃរដ្ឋ Florida កាលពីថ្ងៃទី15កញ្ញាកន្លងទៅថ្មីៗនេះប៉ុន្តែលោកមិនមានរបួសអ្វីទាំងអស់ដោយសារតែត្រូវបានជម្លៀសទៅកាន់ទីកន្លែងមានសុវត្ថិភាពយ៉ាងរហ័សយ៉ាងណានៅក្នុងការឆ្មក់វាយប្រហារលោក Trump ទាំងពីរលើកនេះជនដៃដល់សុទ្ធតែត្រូវបានបង្ក្រាបនៅនឹងកន្លែងដោយក្រុមប៉ូលីសអាមេរិកគួរជម្រាបថាលោក Donald Trump គឺជាអតីតប្រធានាធិបតីទី45របស់សហរដ្ឋអាមេរិកដែលបានឡើងកាន់តំណែងនៅថ្ងៃទី20ខែមករាឆ្នាំ2017និងបានបញ្ចប់នៅថ្ងៃទី20ខែមករាឆ្នាំ2021លោក Trump បានឈរឈ្មោះជាបេក្ខជនប្រធានាធិបតីជាផ្លូវការចំនួន4ដងគឺនៅក្នុងឆ្នាំ2000 2016 2020និង2024ប៉ុន្តែនៅក្នុងច្បាប់របស់សហរដ្ឋអាមេរិកគឺរារាំងប្រធានាធិបតីទាំងអស់មិនឲ្យកាន់អំណាចលើសពី2អាណត្តិនោះទេដូច្នេះហើយលោក Trump ក៏មិនត្រូវបានគេរំពឹងថានឹងឈរឈ្មោះបោះឆ្នោតនៅឆ្នាំ2028ម្ដងទៀតដែរប្រសិនបើលោកឈ្នះការបោះឆ្នោតក្នុងខែវិច្ឆិកាខាងមុខ